បាទជាធម្មតាសូមជម្រាបសួរបងប្អូនក្នុង Facebook ពីក្រុមនឹងទីរបស់បានបាទសួស្តីលីហេងសួស្តីរ៉ាឌីបាទសួស្តីបងប្អូនទាំងអស់បាទដែលមានវត្តមាននៅក្នុងបណ្ដាញ Facebook ទីក្រុមបាទបាទថ្ងៃដែរខ្ញុំបាទសួស្តីបងហេងទីបាទខ្ញុំបាទពីសុខហេងបាទចង់លើកបញ្ហាបាទឬមកនិយាយបាទបញ្ហារវាងបាទដំណោះបាទដីរវាងលោកបាទសាក់4ជាមួយវិជាពរដ្ឋនៅភូមិបាទវត្តអង្គឃុំព្រៃឃុំស្រុកឈូខេត្តកពតបាទអញ្ចឹងរឿងបញ្ហានេះយើងទាំងអស់គ្នាបាទមិនដឹងថាខាងណាខុសខាងណាត្រូវទេប៉ុន្តែខ្ញុំលើកយកការវែកញែកបាទអញ្ចឹងការវែកញែកហ្នឹងមានការបាទខុសបាទទាំងសងខាងដែលបង្កទៅជាហិង្សាបាទអញ្ចឹងហិង្សាហ្នឹងបង្កដោយអ្នកណាបាទហើយអញ្ចឹងទៅតាមតើមើលទៅលើคลิปវីដេអូនេះបងប្អូនមួយចំនួនបាទអ្នកខ្លះបាទគាត់ថាទៅលើខាងប៉ូលីសអាងអំណាចបាទអ្នកខ្លះទៅគេថាប្រពន្ធលោកប៉ូលីសហ្នឹងបាទប្តីសាក់4បាទប្រពន្ធផ្កាយ400បាទហើយអ្នកខ្លះគេថាបុរសអាវខៀវហ្នឹងបាទតែជាប្រជាពលរដ្ឋហ្នឹងបាទខ្លាំងណាស់បាទបាទបាទអញ្ចឹងក៏ការកើតឡើងហ្នឹងទៅវាងទំនាស់ហ្នឹងអ្នកណាអ្នកណាបាទអញ្ចឹងតិចទៀតខ្ញុំនឹងលើកយកមកវែកញែកអញ្ចឹងសូមឲ្យបងប្អូនទាំងអស់បាទមេត្តាបាទជួយ share អ្នកមួយបាទដើម្បីបាទចាទុកបាទជាពរមានបាទដើម្បីឲ្យបងប្អូនទាំងអស់គាត់បានឃើញនឹងចូលមក comment ទាំងអស់គ្នាបាទជម្រាបសួរសានសរិទ្ធបាទ hello បាទជម្រាបសួរអតិពលខ្មែរបាទសួស្តីសុខសប្បាយអត់បាទអញ្ចឹងហើយខ្ញុំនឹងវែកញែកថាតើរឿងហ្នឹងយ៉ាងម៉េចណាបង្កបញ្ហាហ្នឹងយ៉ាងម៉េចអញ្ចឹងយើងមើលបាទទៅលើតែខ្ញុំអត់ឲ្យពួកគាត់ខុសទេគឺត្រូវតែពីរបាទគាត់វាយគ្នាហើយបាទបាទវាយគ្នាបាទក៏បុស្នាមបាទអញ្ចឹងគាត់ត្រូវទាំងពីរបាទអត់មានណាអត់ត្រូវទេបាទត្រូវម្នាក់យ៉ាងហោចក៏ម្ដាយពីរដៃទៅនេះហើយបាទខ្ញុំមើលទៅគឺធ្វើឲ្យខូចបាទទលាមទម្លាប់ប្រពៃណីខ្មែរឲ្យបងប្អូនអើយបងប្អូននៅតែបកកហឹង្សាបាទរវាងខ្មែរនិងខ្មែរតើបងប្អូនគិតយ៉ាងម៉េចបាទសួស្តីសាងជីវិតថ្មីបាទសុខសប្បាយបាទមុខយូរហើយបាទបាទបាទមុខអូនមកសុខសប្បាយតើអូនបាទរតនៈស្រុកអងស្រួលបាទជម្រាបសួរហើយយ៉ាងម៉េចហើយបងឥឡូវបាទអត់ទាន់នឹងថាយ៉ាងម៉េចទេក៏ប៉ុន្តែយើងលើកយកមកវិញញែកបាទអញ្ចឹងយើងវិញញែកថាតើវាយ៉ាងម៉េចនៅលើបញ្ហាទាំងអស់ហ្នឹងហើយខ្ញុំនឹងដាក់វីដេអូឲ្យបងប្អូនមើលម្ដងទៀតវីដេអូហ្នឹងមើលទៅថាតើរវាងបាទលោកសាក់4និងប្រជាពលរដ្ឋហ្នឹងតើគាត់យ៉ាងម៉េចបាទមើលទៅយើងឃើញវីដេអូហ្នឹងហើយអ្នកការដែលយើងមើលហ្នឹងយើងនឹងមានបាទចាប់នៅចំណុចខុសបាទម្នាក់ម្នាក់អានេះខុសចេះអានេះខុសចោះក៏ប៉ុន្តែអ្នកខ្លះបាទគាត់មិនគ្រប់ត្រួតប៉ូលីសទេហើយអ្នកខ្លះគ្រប់ត្រួតបាទហើយបងប្អូន CP ខ្លះគាត់គ្រប់ត្រួតយ៉ាងទៅបងប្អូន CP ខ្លះគាត់គ្រប់ត្រួតហើយបងប្អូនខ្លះគាត់គ្រប់ត្រួតទៅមតិបាទអត់គ្រប់ត្រួតហើយប្រឆាំងបាទអ្នកខ្លះគ្រប់ត្រួតទៅអ្នកខ្លះមិនគ្រប់ត្រួតអ្នកខ្លះឲ្យដាក់ឲ្យយកប្រជាពលរដ្ឋដាក់គុកអ្នកខ្លះឲ្យយកប៉ូលីសដាក់គុកតែមិនដឹងដាក់គុកណាទេបាទសិតតែខ្មែរទាំងអស់បាទតែយើងយកមកវិញញែកតើទូនទីទៅប្រើយ៉ាងម៉េចបាទចាស់បងរវល់សៀចូលក្រុមផ្សាយបាទអរគុណច្រើនបាទតែថ្ងៃនេះវាដូចខ្ញុំថាខ្ញុំផងចង់និយាយតើប៉ុន្តែវាផ្ដាសាយមិនសមថានិយាយមក7យប់តែសូមអធិស្ឋានសាការមានការផ្លាស់ប្ដូរសារនេះបាទចុំចាំទីកន្លែងខ្ញុំមកអើបើចាំចុះមើលហ្នឹងហើយឥឡូវយើងមើលទៅលើបញ្ហារបស់នេះបាទរឿងសមត្ថកិច្ចរឿងលោកសាក់4បាទជាមួយប្រជាពលរដ្ឋបាទ
ចឹងរឿងនឹងដើមហេតុកើតមកយ៉ាងម៉េចស្នាមដល់ទៀតបាទសុំមើលហើយវិចារមើលឲ្យបងប្អូនបាទមើលឲ្យមើលទៀតបាទមើលឲ្យមើលទៀតសុំឲ្យមើលម្ដងទៀតបាទមើលតាមដាននៅសកម្មភាពម្ដងទៀតថាខ្ញុំនឹងវិញហែកបាទអញ្ចឹងសុំទស្សនាម្ដងទៀតណាហើយចាំខ្ញុំវិញហែកI'm sorry.
អាយសួយអាយសាក់មូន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 អូអីលោកអាចូលចំអឺម៉េចមកបាននេះទេអើយអាយនិយាយសាក់មូនអើអាណាយមកខ្វល់ហ្នឹងអាយចៃទេចាំបងរ៉ៃនេះអាមកបងអត់មកឡើយអើមើលហើយទុកនេះហើយខ្វល់ណាតែចាក់បងលោកគាត់ជាទេសោះហ្នឹងហើយអាមកទៅបងហ្នឹងអាហ្នឹងហ្មងហ្មងហ្នឹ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 ងបាទឥឡូវនេះខ្ញុំដាក់ទស្សនាបងប្អូនបាទទស្សនាវីដេអូអត់តែប៉ុណ្្នឹងបានហើយខ្ញុំនឹងលើកការវិនិច្ឆ័យពួកខ្ញុំមិនមែនជាអ្នកច្បាប់ឬក៏ជាអ្នកជាជាដឹងទេក៏ប៉ុន្តែខ្ញុំចង់បញ្ចេញមតិយោបល់បន្តិចបន្តួចបាទទៅលើបញ្ហានៅក្នុងសង្គមបាទអញ្ចឹងពួកគាត់អត់ឲ្យអ្នកណាខុសគាត់ត្រូវទាំងពីរបាទគាត់គឺគាត់បានវាយគ្នាបាទគឺត្រូវទាំងសងខាងបាទក៏ប៉ុន្តែចង់និយាយថាប្រជាពលរដ្ឋបាទអញ្ចឹងគាត់ចាក់ដីបាទនៅកន្លែងភូមិវត្តអង្គឃុំព្រៃខ្មុំស្រុកទឹកឈូខេត្តកពតបាទអញ្ចឹងការចាក់របស់គាត់នេះបាទទោះបីជាមានការសុំពីសម្បត្តិបាទមានការស្នើសុំណាទៅដល់ឃុំស្រុកខេត្តក៏ដោយក៏ប៉ុន្តែត្រូវតែមានការបាទដាក់មកវិញចូលទៅក្នុងភូមិឬឃុំដើម្បីហៅសម្បីខ្លួនទៅពីបាទចូលមកប្រាប់ថាឥឡូវនេះគេមានសម្បត្តិស្នើសុំចាក់ដីហើយឬក៏យ៉ាងណាបាទបាទឬក៏បើមានសម្បត្តិទៅហើយបែរជាគាត់អត់យកទៅជូនទៅលើខាងអាជ្ញាធរគាត់អត់បានជ្រាបវាជារឿងមួយក៏ប៉ុន្តែទង្វើខ្ញុំចង់និយាយអំពីបញ្ហាលោកប៉ូលីសបាទលោកសាក់បួនបងខ្ញុំអត់មានវាយប្រហារលើបងទេក៏ប៉ុន្តែបងអូនចង់ប្រាប់បងថាខោអាវតួនាទីនៃប៉ូលីសតើបងពាក់បំពេញភារកិច្ចនៅពេលណាគឺបងបំពេញភារកិច្ចណានៅពេលដែលបងធ្វើការទូតទីរបស់បងបាទមិនមែនបងពាក់មកដើម្បីណាមកឈរលើដីទំនាស់បាទបើបងជាអ្នកដែលចេះដឹងណាដឹងដីនឹងកិច្ចឥឡូវមានទំនាស់ណាដែលចាក់ហើយចឹងគឺបងអាចទៅណាប្រាប់អាជ្ញាធរដើម្បីបញ្ឈប់នៃការបញ្ចាក់បញ្ឈប់នៃការចាក់ចឹងអាជ្ញាធរគេនឹងចុះមកបញ្ឈប់ចឹងនៅពេលនោះប្រជាពលរដ្ឋគាត់ថាគាត់អះអាងមានអីគឺគាត់មានសម្បត្តិដែលលិខិតស្នើសុំណាពីស្រុកណាពីឃុំពីស្រុកដល់ខេត្តចឹងទៅអញ្ចឹងគេដាក់មកបញ្ជាក់តែបងមកនេះគឺបងមកក្នុងនៃបងពាក់ឯកសន្តានជាប៉ូលីសមើលទៅគឺខុសឆ្គងហ៎បងគឺខុសត្រង់អីមិនមែនគេហាមមិនឲ្យបងពាក់ទេតែបងពាក់នេះគឺមកក្នុងនៃថាពាក់សាក់បួនឲ្យឃើញអស្ចារ្យបាទជាម្ចាស់ដីណាបងធ្វើចឹងគឺអត់ត្រូវទេប៉ុន្តែបងអត់ខុសត្រង់អីត្រង់ថាបញ្ហាដែលខុសគឺទៅលើប្រពន្ធប្រពន្ធបងមើលទៅបាទប្តីស័ក4ប្រពន្ធឡើង10កាយ2ហើយបាទនិយាយគឺហក់រតវាយគេគឺអាងអំណាចប្តីបាទអញ្ចឹងនៅពេលដែលណាគេនិយាយមានអ្នករអឲ្យដល់មកគប់ក្បាលគេបាទទៀតគប់ក្បាលប្រជាពលរដ្ឋអ្នកដែលដំណោះដូចគ្នាហ្នឹងបែរជាប្រពន្ធបងហក់តវាយគេអញ្ចឹងបងជាប៉ូលីសបងអត់មានតន់តវាយប្រជាពលរដ្ឋទេប
បាទគឺបងចូលទៅជួយជួយចាប់ចែងក៏ប៉ុន្តែប្រជាពលរដ្ឋវាយទៅលើបងបាទគឺបរិហាគេវាយទៅលើបងខ្ញុំឃើញក៏ប៉ុន្តែបរិហនោះបាទយើងគិតថាគាត់ធ្វើនឹងកខដែរតោះថាបើគេហក់វាយគាត់ហើយបាទគាត់ជាប្រុសអញ្ចឹងសេរីវាយនេះគាត់មិនត្រូវកាងឬក៏ទៅច្បាច់កឬក៏គៀកកបាទប្រពន្ធលោកប៉ូលីសដែរបាទគួរតែចាប់ចែងបាទអញ្ចឹងខ្ញុំមើលទៅគឺខុសទាំងសងខាងតែចំពោះបងបាទពាក់ដល់សាក់4នៅពេលដែលបងមានបញ្ហាវាយគ្នាជាមួយប្រជាពលរដ្ឋបាទតើកើតអ្វីឡើងបាទគឺមើលទៅគឺខុសបាទបងគឺខុសខុសដល់ហើយគឺបងបានយកឯកសណ្ឋានដែលជាកងកម្លាំងណាយកមកបោះចោលនៅកណ្ដាលណាគេខ្មាស់ហើយធ្វើឲ្យប៉ះពាល់ដល់ស្ថាប័នណាប៉ូលីសដែលគេជាប៉ូលីសល្អល្អដែលជាប៉ូលីសដែលបម្រើប្រជាពលរដ្ឋពិតប្រាកដមិនមែនពាក់ឯកសណ្ឋាននឹងមកដើម្បីទាស់គ្នាវាយគ្នានោះទេបងអញ្ចឹងនៅពេលដែលគេវាយបងណាដែលពាក់ឯកសណ្ឋានសាក់4តើបងគិតយ៉ាងម៉េចណាដែលជាអង្គភាពរបស់ប៉ូលីសគឺបងបានបំផ្លាញស្ថាប័នបាត់ទៅហើយណាបងបងឯងដែលចូលសាលារៀនហ្នឹងបងជាប៉ូលីសណាបងបើបងមានបញ្ហាគឺបងឆ្លៀកប៉ាស៊ីវិលមកបាទអញ្ចឹងបងអាចនិយាយគ្នាអញ្ចឹងយើងជាជនដំណោះណាយើងត្រូវប្រឹងតែអាជ្ញាធរមិនមែនបងដើរមកបាទក្អេងក្អាងតែខ្ញុំអត់កាន់ជើងខាងណាទេបងមករស់អើខឿនខុសដែរមិនត្រូវណាពាកកខាងប្រពន្ធប៉ូលីសដែរណាឲ្យប្រពន្ធយើងវាយគេក៏អត់កើតដែរអញ្ចឹងយើងចាប់ប្រសងខាងទៅគឺវាចប់ហើយអត់មានដំណោះប្រសងខាងទេក៏ប៉ុន្តែទីបញ្ចប់ណានៅពេលដែលវាយបងសេកអោកភ្លើងតើបងយកភ្លើងទៅបាញ់ឯណាគេបងប៉ូលីសធ្វើបងតិចមើលបាទលឺតែកភ្លើងកភ្លើងបងយកបាញ់ឯណាបាទសម័យនេះហើយគេឲ្យទុកការពារប្រជាពលរដ្ឋសម័យនេះវាគ្មានសង្គ្រាមទេកភ្លើងគេទុកឲ្យវាយការពារចោលប្លន់ណោះចោលប្រដាប់អាវុធណាដែលវាធ្វើអ្វីដែលអសន្តិសុខក្នុងសង្គមបាទអញ្ចឹងហើយខ្ញុំក៏ឃើញបងឯងជាប៉ូលីសបាទដោះអាវទុកបាទដោះអាវហើយបានហក់មកវាយណាទៅលើបរិហារខៀវនោះហើយមានវាយប្រពន្ធរបស់ជនរងគ្រោះទៀតអញ្ចឹងបងឃើញវីដេអូទេទោះបីជាបងបកស្រាយយ៉ាងណាក៏វាពិបាកដែរក្នុងនាមបងជាប៉ូលីសបងបានបំផ្លាញនៅស្ថាប័នប៉ូលីសបាត់ហើយដែលពាក់សាក់4បាទដែលឈរមកណាស់មកលើដីមិនមែនបងពាក់សាក់ហ្នឹងណាទូទីអាវប៉ូលីសអមមិនមែនឲ្យបងពាក់មកសម្រាប់មកឈរលើដីបងសម្រាប់មកនិយាយតោះគ្នាបងណាបើបងពាក់មកណាក្នុងន័យដែលបងបំពេញភារកិច្ចគឺត្រឹមត្រូវបងគឺខ្ញុំគ្រប់គ្រងណាបងណាមិនមែនបងពាក់មកណាដើម្បីយកមកណាឲ្យគេឃើញខ្លាចអញតែបែរមិនខ្លាចទៅជាវាយគ្នាសួរថាបងនឹងព្រៀបបាននឹងអីបាទព្រៀបបានថាដុំអាចម្ដងគេមិនមើលផងបងបាទដុំមាសខ្លាចជាដុំអាចហើយខ្ញុំប្រាប់បាយចេះណានៅពេលដែលគេនិយាយបងបាយត្រូវដឹងថាខ្ញុំនិយាយនេះគឺខ្ញុំមិនដឹងពីបញ្ហាទំនាស់ដីឃ្លីងទេណាទំនាស់យ៉ាងណាខ្ញុំអត់ដឹងដែរតែខ្ញុំចង់និយាយវែងឯងនៅលើបណ្ដាញសង្គម Facebook ឲ្យឃើញថាបាទលើខមមិនមតិភិជាអ្នកខ្លះគេបានបញ្ចេញមកបាទគេជេរទៅលើប៉ូលីសគេជេរទៅលើបុរសអាឃាវបាទជាប្រជាពលរដ្ឋដល់ថ្នាក់ឲ្យចាប់ដាក់គុកចាប់ដាក់ច្បាប់អីជាដើមណាអូគេថាលោកអាងអំណាចណាគេអាងចេះអាងចោះបាទបើគេថាគាត់វាមិនខុសទេបងបងអាងអំណាចបើបងមិនអាងអំណាចតើបងពាក់សាក់មកទៅអីពាក់កៅអៅមកទៅអីបើបងជាអ្នកចេះដឹងបងត្រូវទៅណាបើប្រឹងអាជ្ញាធរដើម្បីឲ្យផ្អាកនៃការចាក់ឬការធ្វើសកម្មភាពបាទនេះបងអ្នកចេះដឹងហើយមិនមែនបងបាទពាក់អៅឲ្យប្រពន្ធបាទបងបើកដៃប្រពន្ធមកប្រពន្ធហ៊ានណែបាទប្រពន្ធនឹងហក់ទៅវាយគេក៏ប៉ុន្តែខ្ញុំមិនចង់ឲ្យខ្មែរនឹងខ្មែរកើតជាណាហៅថាអំពើហិង្សាអញ្ចឹងឯងបាទខ្ញុំអត់ចង់ឃើញទេអញ្ចឹងចង់និយាយថាខ្មែរឥឡូវធ្លាក់អន់ទៅស្អែកដោយសារពួកបងបងនឹងឯងបាទដែលធ្វើបង្កមិនមានការយោគយល់គ្នាគឺខ្ញុំមើលទៅដូចហាក់បីដូចជាទម្លាក់ខ្មែរយើងឲ្យធ្លាក់ទៅក្នុងណាពួកជ្រាំអញ្ចឹងបាទអញ្ចឹងប្រវត្តិសាស្ត្រខ្មែរយើងបងប្រវត្តិសាស្ត្រខ្មែរយើងគឺមានអីគឺមានបព្វធរអរិយធរបាទ
ឧត្តមដំអ្នកណាក៏ទទួលស្គាល់ដែរអញ្ចឹងយើងជាពូជខ្មែរយើងធ្វើអ្វីឲ្យថ្លៃថ្នូរទៅតាមបទប្បញ្ញត្តិប្រពៃណីហ្នឹងណាបងណាប៉ុន្តែយើងជាខ្មែរចេះស្រឡាញ់គ្នាសាមគ្គីគ្នាមិនមែនបងណាដោយសាររឿងប្រយោជន៍បាទដើម្បីណាតិចតួចបងបកពាក់អាវណាដែលជាស្ថាប័នដែលគេសម្រាប់បម្រើប្រជាពលរដ្ឋបងយកមកបំផ្លាញនៅពេលដែលមានការវាយគ្នាអញ្ចឹងបងគិតទៅតើត្រូវទេបងទោះបីជាបងត្រូវក៏នៅតែខុសដែរណាបងណាអញ្ចឹងឲ្យប្រពន្ធនឹងល្មមហើយប្រពន្ធគាត់នឹងបាទកុំអាងពេកបងបងឯងធ្វើនេះប្រៀបបានឲ្យប្តីបងទេតែត្រូវជាប់គុកឬគេដកចេញពីតំណែងណាបងណាបងគិតឡើងវិញណាបងណាខ្ញុំនិយាយនេះគឺខ្ញុំអត់កាន់ជាងខាងណាទេហើយឯងចំណាយបរោះអាវធាវនោះក៏អញ្ចឹងដែរប្អូនមិនត្រូវណាណាវាយគេមុនទេអើត្រូវវាយអើមិនត្រូវណាខាំងគេមិនឲ្យចូលដើម្បីឲ្យខាងប្រពន្ធយើងវាយគេក៏ត្រូវដែរអូនណាប្អូនកាងហ្នឹងគឺប្អូនមិនត្រូវទេបងគ្រាន់សំប្រាប់ណាបងអត់កាន់ជើងទេប្អូនធ្វើហ្នឹងក៏ប្អូនឯងខុសដែរហើយប្អូនឯងក៏មានតវៃណាប្រពន្ធលោកប៉ូលីសដែរណាប្អូនឯងហ្នឹងបើបញ្ហាបើត្រូវគឺខ្ញុំនឹងថាគឺត្រូវទាំងអស់អត់មានអាណារួចខ្លួនគឺត្រូវជាប់គុកទាំងអស់ពីបញ្ហាបកពូស្នាមដាក់គុកទៅផ្សងខាងហ្នឹងឯងណាបើនិយាយទៅណាមើលទៅវាសិតតែខុសទំនងអត់មានអាណាមួយត្រូវគ្នាទេសិតតែពួកដែលមិនចេះពីច្បាប់សិតតែពួកដែលមិនចេះមានការយោគយល់គ្នាណាអាងកាប់អាងចាក់គឺមានតែអញអញអាងសាក់អាងអំណាចអញអាងអីអញអាងសបុតណាដែលមានណាលិខិតស្នើសុំពីឃុំពីស្រុកពីខេត្តណាអញអាងអាហ្នឹងណាអាងអាងទៅអាងមកមិនអាចទាំងអស់បាទអញ្ចឹងហើយបងកុំនិយាយថាអូអញជាសិទ្ធិជាប្រជាពលរដ្ឋណាប៉ូលីសហ្នឹងជិះជាន់អញណាខ្ញុំអត់ឲ្យថាប៉ូលីសជិះជាន់ទេរឿងនេះគឺរឿងបុគ្គលបាទសាក់4ក្រោយសាក់5ក្រោយបុគ្គលបាទអញ្ចឹងសុំតែគាត់ពាក់នេះគេថាប៉ូលីសទាំងអស់ហ្នឹងអាងអំណាចគឺត្រូវរសារយើងពាក់អាកៅប៉ូលីសយកមកណាដើម្បីកាងដីមើលទៅឲ្យឲ្យអញអស់ចាគេខ្លាចអញណាណាតែបែរជាគេមិនខ្លាចបង្កើតជារឿងហ្នឹងហើយដែលបងឯងធ្វើនេះជាខុសបាទខុសគឺខុសធ្ងន់ណាបងបាទខ្ញុំនិយាយទៅនិយាយតាមការពិតនិភាពជាក់ស្ដែងនឹងកើតឡើងក៏ប៉ុន្តែប្អូនប្រុសដែលជាប្រជាពលរដ្ឋនឹងប្អូនឯងត្រូវដឹងថាប្អូននៅពេលដែលគេវាយណាប្អូនមិនត្រូវខាំងប្រពន្ធយើងណាកាងគេមិនឲ្យអ្នកផ្សេងចូលមកដើម្បីឲ្យប្រពន្ធយើងវាយគេនោះទេទោះតែហៅប្រពន្ធឯងវាយគេស្លាប់តើប្អូនត្រូវមានទោសត្រូវមានទោសទាំងអស់គ្នាទាំងប្តីទាំងប្រពន្ធមកគ្រូសាសនាហ្នឹងអត់រួចទេស្អីប្តីជាអ្នកបិទមិនឲ្យគេចូលប្រពន្ធជាអ្នកវាយអានេះពីបាត់អីបាត់សំគំនិតណាសំគំនិតហើយណាអូនឯងត្រូវដឹងអូនឯងកំថាខ្លួនឯងត្រូវអត់ត្រូវទេហើយបងអត់កាន់ជើងទេណាបងណាគិតមើលខ្លួនឯងយើងជាប្រជាពលរដ្ឋណានៅពេលដែលមានអញ្ចឹងបាទវាយណាកើតមកតើសួរតើណៃសុបាយចិត្តទេណាអញ្ចឹងក្នុងនាមលោកប៉ូលីសនោះអញ្ចឹងដែរបាទយើងមកបដៅប្រពន្ធហើយណាកុំឲ្យអាងតិចអាងហក់វាយហក់កាប់ហក់ចាក់គឺមានតែអញបាទដល់វាយគេទៅណាតែខ្ញុំសរសើរលោកលោកគាត់បានវាយប្រជាពលរដ្ឋមុនទេលោកបានតែគាត់ទៅចាប់ប្រពន្ធតែបែរជាគេវាយលោកបាទវាយលោកបែរជាលោកវាយទៅវាយមកលោកស្រែកអូកំភ្លើងតែយកកំភ្លើងមកទៅអីបងខ្ញុំសុបអាយតិចមើលចាកន្លែងហ្នឹងហើយដែលបងពួកបងដែរខុសបាទខុសខ្ញុំមើលទៅដល់គេជិះម៉ែបងគេមិនជិះម៉ែបងឯងប៉លីសម្នាក់ទេពួកបាទពួកនោះដល់ណាដល់គេល្អល្អណាបងណាបងធ្វើនេះគឺខ្ញុំអត់គ្រប់គ្រងទេអត់គ្រប់គ្រងទាំងសងខាងនិយាយទៅអត់គ្រប់គ្រងសងខាងតែបើសិនជាខាងប្រជាពលរដ្ឋគាត់មានកដាសញ្ញេសុំពីណាស្រុកឃុំស្រុកខេត្តក៏ដោយណាដែលជាស្របច្បាប់ណាអញ្ចឹងគេចាក់គឺបងត្រូវហាមហើយណាគឺមកចាក់ដីមិននោះបងតែប្តឹងទៅអញ្ចឹងអាជ្ញាធរគេនឹងចោះផ្អាកហើយរឿងហ្នឹងវាមិនអាចកើតជាហិង្សាបានដែរអញ្ចឹងដោយសារតែបងនឹងអាងអំណាចដែរបាទហើយអញ្ចឹងដល់ពេលខឹងទៅខឹងមកវាកើតជារឿងមួយបាទសុស្ដីបង
បាទសួស្តីខ្លួនទីពឹងខ្លួនសួស្តីអូនហ្នឹងហើយកើតជារឿងមួយដែលជារឿងកើតហង្សានៅពេលហង្សាកើតឡើងអាហ្នឹងអត់ចេះស្លាប់ចូលមកដល់ដល់ថ្នាក់ស្លាប់តែបងប្អូនគាត់ឃើញថាយ៉ាងម៉េចណាអញ្ចឹងខ្ញុំសូមឲ្យបាទខាងអាបាខេតបាទដែលតាក់ទងនេះសូមឲ្យលោកបាទមេត្តាជួយដោះស្រាយទៅលើបញ្ហានៅវត្តនៅភូមិវត្តអង្គឃុំព្រៃឃុំស្រុកឈូខេត្តកពតបាទតែខេត្តហ្នឹងក៏ជាខេត្តមួយដែលល្អដែរបាទអញ្ចឹងខ្ញុំមិនចង់ឃើញនៅរាល់ការដែលអេតិចបោះហោះបោះចោលបោះឡើងប៉ះពៀតរបស់អ្នកដឹកនាំអេតិចជាអ្នកដឹកនាំអ្នកដឹកនាំលោកអត់ដឹងអីទេបាទអញ្ចឹងហើយបងបងដែលមានបញ្ហាបាទឥឡូវនេះឃើញមានមួយទៀតហើយបាទគាត់តាឡានាងប៉ះនេះតិចដកកភ្លើងបាទរោបាញ់គេបាញ់អីជាបលិសបាទអញ្ចឹងខ្ញុំអត់ទាន់បានតាមដានថានៅឃុំណាភូមិណាទេក៏ប៉ុន្តែឥឡូវនេះគេត្រូវបានខាត់ខ្លួនហើយបាទអញ្ចឹងខ្ញុំក៏សូមអំពាវនាវបាទទៅដល់បងប្អូនទាំងអស់ដែលជាសមាជិកបាទក៏ដូចជាមន្ត្រីបាទដែលពាក់ព័ន្ធទាំងអស់មេត្តាបាទធ្វើអ្វីឲ្យចេះពិចារណាពួកបងបាទជាកងកម្លាំងបងឆ្លងសាលាការហាត់ការរៀនអញ្ចឹងបងត្រូវធ្វើអ្វីឲ្យដឹងអំពីច្បាប់ទោះបីជាការខឹងយ៉ាងណាក៏ត្រូវតែមានការអត់ធ្មត់បាទដូចពាក្យចាស់គេនិយាយថាទឹកត្រជាក់ត្រីកុំអញ្ចឹងសូមឲ្យបងប្អូនបាទមេត្តាគិតឡើងវិញធ្វើអ្វីក៏ដោយបាទគិតពីបញ្ហាបាទអញ្ចឹងបុគ្គលនឹងខុសយើងអាចធ្វើទៅតាមអ្វីដែលយើងយល់អំពីច្បាប់ឬក៏យល់អំពីអត្តន័យខ្លួនបាទបងនឹងអាចធ្វើទៅបានជោគជ័យហើយហើយក៏ប៉ុន្តែបុគ្គលដែលខុសនោះបាទគេហៅទៅមានការណែនាំឬក៏ធ្វើអ្វីទៅតាមប្រព័ន្ធផ្សេងផ្សេងអានេះជារឿងមួយបាទហើយខ្ញុំបាទក៏អត់មានអ្វីដែលត្រូវនិយាយដែរមានតែរឿងតែប៉ុណ្ណឹងបាទហើយខ្ញុំបាទក៏សូមអរគុណបាទទៅដល់បងប្អូនទាំងអស់ដែលបញ្ចេញមតិអញ្ចឹងបងប្អូនអាចបញ្ចេញមតិនៅពេលដែលខ្ញុំឡាយចាប់បាទអាចបញ្ចេញតទៅទៀតហើយខ្ញុំក៏សូមសនុំពរបាទទៅដល់លោកស័ក4ហ្នឹងបាទមេត្តាបាទគិតឡើងវិញហើយបងទោះបីជាបងបាទសរសេរកញ្ញាបាទទោះបងបញ្ចេញនៅវីដេអូឬការដែលបងលើកថាគេយកដីបងយ៉ាងណាក៏ដោយឬក៏យ៉ាងណីគឺខ្ញុំអត់ឲ្យខាងណាត្រូវខាងណាខុសទេតែខ្ញុំអត់ដឹងលឺច្បាស់តែខ្ញុំនិយាយអំពីបញ្ហាដែលបងឆ្លៀបពាក់ឯកឋានហ្នឹងហើយក៏ជាប្រវត្តិហ្នឹងណាដែលបងខ្ញុំនិយាយនេះបងពិចារណាខ្លួនឯងចុះហើយក៏ដូចជាបងអូនដែលស្រែកឲ្យគេជួយនោះស្រែកទៅថ្នាក់លើនោះបងអូនគិតមើលខ្លួនឯងណាពួកបងអូនក៏មិនត្រូវដែរបងអូនអត់មានថាបងអូនត្រូវទេបាទហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលាបាទគុណចា៎បាយបាយ